បាទសួស្តីបងប្អូនជាទីស្រឡាញ់ទាំងអស់គ្នាខ្ញុំបកករណាខ្ញុំបាទសូមគោរពថ្វាយបង្គំប្រគុណម្ចាស់គ្រប់ព្រះអង្គតាមឋានានុក្រមនិងសូមគោរពលោកយាយលោកតាបងប្អូនពុទ្ធបរិស័ទទាំងអស់ទោះនៅទីជិតឆ្ងាយក្តីដោយសេចក្តីគោរពនិងការរាប់អានបាទថ្ងៃនេះដែរខ្ញុំសូមលើកយកនៅឆ្នាំទាំង12ដែលមានរាសីខ្ពស់មធ្យមនិងទាបដែលយើងហៅថារាសីខ្ពស់រាសីកណ្ដាលឬក៏រាសីស្រកចុះបាទនៅក្នុងឆ្នាំទាំង12នេះទៅតាមលំដាប់លំដោយហើយប្រសិនណាបើជាបងប្អូនបានស្ដាប់នៅកម្មវិធីនេះហើយត្រូវនឹងឆ្នាំដែលបងប្អូនកើតហើយនឹងថ្ងៃនេះដែរក៏គួរក៏បីដើម្បីជៀសវាងឬក៏ធ្វើនៅមង្គលការងារផ្សេងទៅតាមអ្វីដែលខ្ញុំបានប្រាប់បាទព្រោះនេះជាក្បួនតម្រាពីបុរាណដែលបានចាញ់ទុកមកសម្រាប់ឲ្យកូនចៅប្រកបនៅជ័យមង្គលលាភសិរីសួស្តីធ្វើការងារអ្វីៗបានប្រកបទៅតាមសេចក្តីប្រាថ្នាសូមអញ្ជើញស្ដាប់ដូចតទៅបាទសម្រាប់បងប្អូនដែលកើតឆ្នាំជួននៅថ្ងៃស្អែកនេះគឺរាសីខ្ពស់តែម្ដងបាទលេខសំណាងរបស់បងប្អូនគឺ925ហើយពណ៌សំណាងរបស់បងប្អូនគឺពណ៌សបាទសម្រាប់អ្នកដែលកើតឆ្នាំជួននៅថ្ងៃស្អែកមានលាភមានជ័យសិរីសួស្តីជ័យមង្គលច្រើនបាទកើតឡើងសម្រាប់ថ្ងៃស្អែកអញ្ចឹងសូមបងប្អូនទាំងអស់គ្នា comment លេខ925ហើយសម្លៀកបំពាក់ដែលយើងស្លៀកពាក់យកនៅហេងនៅថ្ងៃស្អែកហ្នឹងគឺពណ៌សបាទសូមកុំភ្លេចតាមដានឆ្នាំទាំងអស់គ្នាបាទឆ្នាំជូតសម្រាប់បងប្អូនដែលកើតឆ្នាំជូតធាតុទឹកពងទេវតាប្រុសរាសីថ្ងៃនេះខ្ពស់តែតែម្ដងការរស់នៅប្រចាំថ្ងៃនៅក្នុងថ្ងៃនេះបាទមិនថាថ្ងៃណាទេតែយើងនិយាយថ្ងៃនេះគឺមានភាពសប្បាយរីករាយហើយម្យ៉ាងទៀតមានក្រុមមនុស្សចាំជួយយកអាសានិងជួយជ្រោមជ្រែងចំណិចក្រៅពីនេះបើលោកអ្នកធ្លាប់មានបញ្ហារឿងរ៉ាវពីមុនមកចម្រូងចម្រាសគ្នាយ៉ាងណានៅក្នុងថ្ងៃនេះគឺត្រូវដោះស្រាយបានដោយស្ងប់ស្ងាត់ទៅវិញចំណែកការងារផ្ដល់ផលល្អសម្រាប់ការងារទៅធំហើយក្រៅពីនេះក៏ផ្ដល់ផលតំណងឬក៏ជាឱកាសមួយសម្រាប់លោកអ្នកចរចាកុងត្រាឬធ្វើអ្វីមួយខាងចលនាទ្រព្យឬក៏និយាយស្ដីទៅការត្រូវការទិញអ្វីពីគេអញ្ចឹងគឺយើងអាចទៅនិយាយបានក្នុងថ្ងៃហ្នឹងការចំនួនជួញដូរសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរការទិញចូលលក់ចេញគឺមានភាពរស់រវើកហើយបានផលមកវិញច្រើនហើយបើចង់រកស៊ីចូលហ៊ុនជាមួយនឹងដៃគូក៏ល្អប្រសើរដែរតែត្រូវមើលសមាជិកភាពគេផងប្រយ័ត្នចាញ់បោកគេមិនថាពេលវេលាល្អថ្ងៃល្អខែឆ្នាំល្អយ៉ាងណាក៏ដោយតែយើងត្រូវប្រយ័ត្នផុតគឺការចាញ់បោកគេនឹងឯងបាទត្រូវប្រយ័ត្នមែនតើចំណែកបញ្ហាស្នេហាកំណត់ក្រមុំមានការរីកលូតលាស់និងមានភាពសុខដុមរមនាប្រពៃទេចេះយកចិត្តគ្នាស្រឡាញ់គ្នារហូតបាទក្នុងថ្ងៃហ្នឹងតែចាត់ស្អែកតើដឹងទេតែយើងនិយាយក្នុងថ្ងៃហ្នឹងបាទជាចុងក្រោយខ្ញុំបាទសូមសិទ្ធិពរជ័យសិរីសួស្តីជ័យមង្គលដល់បងប្អូនប្រុសស្រីអំពូមិញទាំងអស់ដែលកើតឆ្នាំជូតនៅថ្ងៃស្អែកនេះគឺមានសំណាងល្អងើហេងចូលឈឹបតែម្ដងតែកុំភ្លេច share វីដេអូនេះមួយហើយ comment ដាក់លេខ925ហើយស្អែកត្រូវស្លៀកសម្លៀកបំពាក់ពណ៌សដើម្បីជាពណ៌នាំសំណាងដែលយើងបន្ថែមទៀតបាទឥឡូវហ្នឹងឆ្នាំជូតបានកន្លងផុតទៅហើយយើងចាប់ផ្ដើមឈានចូលទៅឆ្នាំឆ្លូវបន្តទៀតបាទឆ្នាំឆ្លូវនៅថ្ងៃស្អែកនេះគឺមិនល្អទេគឺធ្លាក់ចុះបាទអត់ឡើងហើយក៏មិននៅកណ្ដាលដែរគឺចុះតែម្ដងដែលគេថាចុះខ្លាំងអញ្ចឹងដើម្បីធ្វើឲ្យរាសីរបស់លោកអ្នកមានភាពប្រសើរឡើងវិញគឺយើងត្រូវ comment លេខ651ហើយស្លៀកសម្លៀកបំពាក់ពណ៌ក្រហមបាទពណ៌ក្រហមគឺជាពណ៌ជួយលើករាសីរបស់បងប្អូនដែលធ្លាក់ចុះឲ្យមកល្អឡើងវិញគេថាកែពីគ្រោះមកលាភសំណាងវិញអញ្ចឹងបងប្អូនដែលកើតឆ្នាំឆ្លូវនៅថ្ងៃស្អែកនេះសូមកុំភ្លេច comment លេខ651ហើយស្លៀកសម្លៀកបំពាក់ពណ៌ក្រហមដើម្បីជាការកាត់ឆុងនៅថ្ងៃស្អែកនេះហើយសូមតាមដានស្ដាប់ដូចតទៅឆ្នាំឆ្លូវសម្រាប់បងប្អូនដែលកើតឆ្នាំឆ្លូវធាតុដីពងមនុស្សប្រុសជាសេចថ្ងៃនេះចុះតដែរស្រត់ចុះតែម្ដងអានេះមិនខ្ពស់តដែរគេស្រត់ចុះតដែរស្រត់ចុះ
ការនៅប្រចាំថ្ងៃនៅថ្ងៃនេះលោកអ្នកធ្វើអ្វីក៏ដោយតើទៅចេះមើលស្ថានភាពពីព្រោះថាហេតុការណ៍នឹងកើតឡើងដោយនឹកស្មានមិនដល់វាជាពុទ្ធហេតុឬក៏ជារឿងមិនល្អជាមួយនឹងអ្នកដទៃដែលកើតច្រើនជាងរាល់ថ្ងៃបាទអញ្ចឹងបានថាក្នុងថ្ងៃហ្នឹងស្ថានភាពការងាររស់នៅប្រចាំថ្ងៃរបស់យើងមានភាពស្មុគស្មាញច្រើនឬក៏មិនល្អទេអាចនឹងកើតហេតុការណ៍ណាមួយជាមួយអ្នកជិតខាងឬក៏អ្នកដែលទៅកន្លែងឆ្ងាយអញ្ចឹងណាបាទអញ្ចឹងត្រូវប្រយ័ត្នបន្តិចចំពោះកិច្ចការងារប្រចាំថ្ងៃការប្រកបរបរការងារសត្វមនុស្សល្អតែមកសម្បូរមនុស្សតាមចាប់កំហុសនិងបង្កបញ្ហាចឹងថ្ងៃហ្នឹងអត់សូវមានអ្នកល្អមករាប់អានជាមួយទេមានតែមនុស្សចាំចាប់កំហុសឬក៏ចង់ចំណានឈ្នះនេះឬចង់ផ្សេងផ្សាអញ្ចឹងយើងដឹងហើយគួរតែប្រយ័ត្នប្រយែងមែនតើការធ្វើចំនួនជួញដូរអ្នកប្រកបរបររកស៊ីជួញដូរពេលនេះមានការហូរចេញហូរចូលមិនទៀងទាត់ដូច្នេះមិនគួរផ្សងព្រេងបោះទុនរកស៊ីធំដុំនោះទេជាពិសេសគឺយកទៅលេងល្បែងស៊ីសងនាំចប់បំណុលពេញខ្លួនអញ្ចឹងយើងត្រូវប្រយ័ត្នមែនតើបញ្ហាស្នេហាប្រុសស្រីក្នុងថ្ងៃនេះមានភាពលូតលាស់ទៅមុខនិងកំពុងស្រស់ស្រួលគ្នាល្អប្រពៃអញ្ចឹងអាចនឹងបញ្ហាផ្សេងតែចំពោះបញ្ហាគ្រួសារស្នេហាគឺល្អប្រសើរធម្មតាទេបាទជាចុងក្រោយនេះក៏សូមសិទ្ធិពរជ័យសិរីសួស្តីជ័យយមង្គលដល់បងប្អូនដែលកើតឆ្នាំឆ្លូវដែលរាសីមិនល្អនៅក្នុងថ្ងៃស្អែកនេះសូមឲ្យខមមិនលេខ16651 share វីដេអូនេះចេញសរសេរលេខ1651ស្លៀកពាក់សម្លៀកបំពាក់ពណ៌ក្រហមនៅថ្ងៃស្អែកនេះដើម្បីកាត់ឆុងលើករាសីឲ្យលោកអ្នកកែប្រែពីគ្រោះទៅជាលាភវិញសូមឲ្យសំណាងល្អគ្រប់ភារកិច្ចបាទប្រាថ្នាអ្វីៗបានសម្រេចដោយសេចក្តីប្រាថ្នាបន្តអំពីឆ្នាំនេះទៅគឺចូលទៅដល់ឆ្នាំខាលបាទយើងសូមបងប្អូនរងចាំស្ដាប់ដូចតទៅបាទសម្រាប់បងប្អូនដែលកើតនៅឆ្នាំខាលបាទឆ្នាំខាលរាសីនៅថ្ងៃស្អែកគឺមធ្យមមិនឡើងហើយក៏មិនចុះដែរគឺមធ្យមបាទលេខសំណាងរបស់បងប្អូនគឺជាលេខអ្វីទៅបាទគឺលេខ858បាទ858ហើយពណ៌សំណាងរបស់បងប្អូនគឺពណ៌ក្រហមឬក៏ពណ៌សបាទគឺជាលេខនាំសំណាងហើយនិងពណ៌នាំសំណាងបាទអញ្ចឹងសូមបងប្អូនខមមិនលេខ858មួយទៅហើយនឹងស្លៀកពាក់សម្លៀកបំពាក់ពណ៌សឬពណ៌ក្រហមនៅថ្ងៃស្អែកដែលយើងប្រុងទៅចេញដំណើរទៅនិយាយសេចក្ការឬក៏ទៅលក់ដូរឬក៏ធ្វើចំនួនជួញប្រែអ្វីគឺយើងស្លៀកពាក់ពណ៌ក្រហមឬក៏ពណ៌សហើយខមមិនលេខ858ដែលជាលេខនាំសំណាងលេខធ្វើឲ្យរាសីយើងកាន់តែមានពន្លឺភ្លឺថ្លាមេរធីតិចឈ្នះអស់មេសត្រូវទាំងពួងបាទអញ្ចឹងសូមតាមដានស្ដាប់ដូចតទៅឆ្នាំខាលសម្រាប់បងប្អូនដែលកើតឆ្នាំខាលរាសីថ្ងៃនេះល្អមធ្យមការរស់នៅប្រចាំថ្ងៃសម្រាប់ថ្ងៃនេះលោកអ្នកមិនគួរចេញក្រៅផ្ទះទេប្រយ័ត្នមានក្រុមមនុស្សចាក់រុកឆ្កឹះឆ្កៀពីបញ្ហាអ្វីមួយធ្វើឲ្យរំខាននិងមានចំនួនពីវាទាស់តែងគ្នាជាមួយសត្រូវចាស់ហើយនឹងបង្កើនសត្រូវថ្មីហើយគេបែរជាលួចសាច់ចំអកដាក់មកវិញអញ្ចឹងអ្នកទាំងអស់គ្នាត្រូវប្រយ័ត្នមែនទែនសម្រាប់អ្នកដែលកើតឆ្នាំខាលក្នុងថ្ងៃនេះត្រូវប្រយ័ត្នចំពោះមនុស្សដែលគេចាក់រុកឆ្កឹះឆ្កៀឬក៏ពាក្យសម្ដីអ្វីមួយធ្វើឲ្យយើងមានបញ្ហាសត្រូវចាស់មិនទាន់ដោះស្រាយសត្រូវថ្មីក៏ថែមទៀតបាទគួរប្រយ័ត្នមែនទែនចំណែកកិច្ចការងារការប្រកបការងារទោះធ្វើអ្វីមួយក៏ដោយលោកអ្នកក៏បីមានការប្រយ័ត្នប្រយែងបន្តិចហើយត្រូវចងចាំថាទោះលោកអ្នកប្រកបកិច្ចការអ្វីក៏ដោយការបានឆ្លើយតបមកវិញនោះมันជាទីគាប់ចិត្តប្រមាណទេក្នុងការងារដែលយើងបានធ្វើបែរថាយើងធ្វើខំប្រឹងណាស់តែលទ្ធផលបានវិញមិនសូវល្អទេក្នុងថ្ងៃហ្នឹងណាអញ្ចឹងយើងល្មមបានណាការធ្វើចំនួនជួញដូរដែលប្រកបរបររកស៊ីជួញដូរពេលព្រឹកមានភាពរកម្មរកុសច្រើនប៉ុន្តែថ្ងៃបន្តិចពេលព្រះអាទិត្យចាស់ពេញអាកាសវេហាឧបទ្រពទាំងឡាយទាំងពួងនិងវិនិច្ឆ័យជាអហោសកម្មអស់ហើយការធ្វើចំនួនជួញដូរពេញដៃពេញជើងឡើងវិញ
បាទពេលព្រឹកមិនសូវល្អទេតែបានពេលថ្ងៃអញ្ចឹងព្រលឹមឡើងយើងតំមកតំកឬក៏មុំមកច្រើនពេកយើងធ្វើទឹកមុខស្រស់ស្រាយដើម្បីទទួលនូវសេចក្តីសុខស្តីពេលថ្ងៃនឹងមានលៀបចូលមកវិញហើយចំណែកបញ្ហាស្នេហាសម្ព័ន្ធស្នេហាប្រុសស្រីមានការប្រែប្រួលដូរផ្លាស់ព្រោះជួនត្រូវវាយគ្នាជួនទាស់តែងគ្នាបាទវាចានក្នុងរាវវាគង់តែប៉ះទង្គិចគ្នាទេគាត់ថាយើងចេះយោគយល់អត់ជាស្រ័យឲ្យគ្នាទៅវិញទៅមកទៅវាជារឿងល្អនេះសម្រាប់អ្នកដែលកើតឆ្នាំខាលបាទជាចុងក្រោយនេះក៏សូមប្រតិពោជ័យសិរីសួស្តីជ័យមង្គលដល់បងប្អូនដែលកើតនៅឆ្នាំខាលរិស័យមធ្យមនៅក្នុងវេលាឱកាសពេលនេះឲ្យបានសម្រេចនៅអ្វីៗដែលបងប្អូនបងប្រាថ្នាយ៉ាងណាសូមបានសម្រេចដោយសេចក្តីប្រាថ្នាហើយកុំភ្លេច share វីដេអូនេះដាក់លេខ858និងស្លៀកពាក់ពណ៌ក្រហមឬពណ៌សដើម្បីជាពណ៌នាំសំណាងដូចតទៅបានបាទសម្រាប់បងប្អូនដែលកើតនៅឆ្នាំថោះរាសីនៅថ្ងៃស្អែកនេះគឺមិនឡើងហើយក៏មិនចុះដែរគឺមធ្យមបានរាសីមធ្យមអញ្ចឹងបន្ថែមអំពីរាសីមធ្យមរបស់បងប្អូនទៅគឺមានលេខសំណាងរបស់បងប្អូនគឺ399បាទហើយពណ៌សំណាងដែលធ្វើឲ្យយើងមានតិចអំណាចរដ្ឋីខ្លាំងក្លានោះគឺពណ៌លឿងបាទអញ្ចឹងសូមបងប្អូនដែលកើតនៅឆ្នាំថោះនៅថ្ងៃស្អែកនេះសូមខមមិនលេខ399ហើយសម្លៀកបំពាក់ដែលយើងស្លៀកពាក់នៅថ្ងៃស្អែកគឺពណ៌លឿងដើម្បីជាពណ៌ហុងស៊ុយកែប្រែពីមធ្យមទៅជាល្អខ្លាំងបាទដើម្បីជួយលើករាសីរបស់យើងនៅពេលដែលយើងធ្វើដំណើរទៅចរចាកិច្ចការអ្វីមួយដើម្បីជាទំនិញទិញលក់ឬក៏ទៅលក់ដីឡូឬក៏ទៅចរចាកុងត្រាអ្វីមួយគឺយើងត្រូវប្រើពណ៌លឿងបាទដើម្បីទៅនិយាយជាមួយគេបង្កើនរាសីរបស់យើងឲ្យបានរឹតតែល្អថែមទៀតចឹងសូមបងប្អូនរងចាំស្ដាប់ដូចតទៅបាទឆ្នាំថោះសម្រាប់បងប្អូនដែលកើតឆ្នាំថោះនៅក្នុងថ្ងៃនេះឆ្នាំថោះធាតុឈើពងមនុស្សស្រីរាសីថ្ងៃនេះគឺល្អមធ្យមបាទចំណែកការរស់នៅសប្តាហ៍ថ្ងៃនេះចំពោះថ្ងៃនេះដែរលោកអ្នកតើតែចង់ចាំថាមានមកហើយត្រូវតែមានត្រឡប់ទៅវិញហើយក៏ត្រឡប់មកវិញទៀតដោយនេះឃើញថាអ្វីៗមិនទៀងទាត់ហេតុនេះបើមានបញ្ហារឿងរ៉ាវត្រូវតស៊ូអត់ធ្មត់ទើបជាការល្អបំផុតចឹងមិនថាមានរឿងរ៉ាវអ្វីក៏ដោយល្អអាក្រក់យ៉ាងណាគួរតែចេះអត់ធ្មត់នឹងការងារឬក៏ខំខំកសង្កត់ចិត្តបន្តិចទៅថ្ងៃនេះអាចនឹងមានបញ្ហាបើសិនណាជាយើងធ្វើការអ្វីមួយដោយមិនបានពិចារណាការងារប្រចាំថ្ងៃនៅថ្ងៃនេះការប្រកបការងារចូលប្រយ័ត្នប៉ះទង្គិចសម្ដីជាមួយនឹងក្រុមមនុស្សដែលនៅក្បែរខ្លួនចឹងមុនយើងនិយាយស្ដីឬក៏ធ្វើអ្វីមួយគួរតែប្រយ័ត្នប្រយែងមែនទែនចំពោះអ្នកក្បែរខ្លួនគេអាចនឹងយកសម្ដីយើងទៅប្រាប់អ្នកផ្សេងឬក៏អាចនឹងធ្វើឲ្យមានបញ្ហាដល់ខ្លួនយើងការធ្វើចំនួនជួញដូរប្រកបរបររកស៊ីលោកអ្នកជួបរឿងខ្វល់ខ្វាយច្រើនព្រោះតែការងារជួញដូរទីចិត្តឆ្ងាយមិនសូវសមប្រកបច្រើនអង្គុយស្ងាត់ឬដកដង្ហើមចោលច្រើនជាងការធ្វើដំណើរទៅជិតឆ្ងាយចូលប្រយ័ត្នក្រុមមនុស្សបៀតបៀនយាយីដែលប្រការណាមួយចំណែកបញ្ហាស្នេហាប្រុសស្រីមានការប្រែប្រួលផ្លាស់ប្ដូរព្រោះជួនផ្អែមល្ហែមជួនពាក់មុខយៈដាក់គ្នាបាទស្គាល់ថាបងប្អូនយើងយល់ពីដំណើរជីវិតរបស់យើងនៅក្នុងថ្ងៃនេះអញ្ចឹងគួរតែប្រយ័ត្នប្រយែងយ៉ាងមែនទែនចំពោះអ្នកដែលកើតឆ្នាំថោះជាចុងក្រោយនេះខ្ញុំបាទសូមសិទ្ធិពរជ័យសិរីសួស្តីជ័យមង្គលដល់បងប្អូនប្រុសស្រីដែលកើតនៅឆ្នាំថោះរាសីមធ្យមនេះសូម share នៅវីដេអូនេះមួយដាក់លេខ399បាទដើម្បីជាលេខហុងស៊ុយយឹតយងនៅរាសីរបស់យើងឲ្យកាន់តែល្អប្រសើរជាងអ្វីដែលយើងបានជួបបាទអញ្ចឹងមធ្យមអាចនឹងទៅជាល្អបាទហើយម្យ៉ាងទៀតកុំភ្លេចស្លៀកពាក់នៅព្រឹកថ្ងៃស្អែកនេះគឺពណ៌លឿងដើម្បីទៅសម្រេចកិច្ចការចរចានិយាយស្ដីទៅលើរឿងរ៉ាវអ្វីមួយនឹងបានសម្រេចដូចសេចក្តីប្រាថ្នាហើយបន្ទាប់អំពីឆ្នាំថោះនេះទៅយើងបន្តទៅឆ្នាំរួងបន្ថែមទៀតបាទសូមអរគុណច្រើនបាទសម្រាប់បងប្អូនដែលកើតឆ្នាំរួងនៅថ្ងៃស្អែកនេះរាសីឡើងខ្ពស់ត្រដែតតែម្ដងបាទព្រ
ប្រកបការងារអ្វីៗគឺបានសម្រេចដោយសេចក្តីប្រាថ្នាតែមុននឹងធ្វើអ្វីមួយយើងតែងតែមានលេខសំណាងនិងពណ៌សំណាងដើម្បីជាលេខហុងស៊ុយពណ៌មានអំណាចតិចបារមីគេមើលមកខ្លោបខ្លាចជាច្រើនបាទអញ្ចឹងលេខសំណាងរបស់បងប្អូនដែលកើតនៅឆ្នាំរោងថ្ងៃស្អែកនេះរាសីខ្ពស់គឺលេខ321បាទលេខ321ហើយពណ៌ដែលនាំសំណាងបន្ថែមទៀតនេះគឺពណ៌បៃតងទឹកប្រាក់ឬក៏ពណ៌លឿងបាទ3ពណ៌ហ្នឹងបងប្អូនអាចស្លៀកពាក់មួយណាក៏បានដែរបាទគឺគេមើលមកមានអំណាចតិចឈ្នះអស់មានសត្រូវទាំងពួងទាំងឡាយប្រកបការងារអ្វីៗបានសម្រេចដោយសេចក្តីប្រាថ្នាហាស្ដីទៅកាន់អ្នកណាអ្នកនោះតែងតែក្រែងរឯងចិត្តនិងយល់ស្របទៅតាមគំនិតរបស់ខ្លួនបាទសូមរងចាំស្ដាប់ដូចតទៅឆ្នាំរោងមនុស្សប្រុសស្រីណាដែលកើតឆ្នាំរោងធាតុមាសពងទេវតាប្រុសថ្ងៃនេះដួងចិត្តរាសីឡើងខ្ពស់ត្រដែតតែម្ដងថ្ងៃនេះបើជួបផលវិបាកអ្វីគឺតែងតែមានក្រុមមនុស្សចូលមកត្រួសត្រាយចង្អុលបង្ហាញផ្លូវឲ្យដើរជៀសវាងឲ្យផុតពីភាពលំបាកទាំងពួងនោះដែរបាទការងាររាល់ថ្ងៃការរស់នៅរាល់ថ្ងៃបើសិនណាជាក្នុងថ្ងៃហ្នឹងអ្នកទាំងអស់គ្នាដែលកើតឆ្នាំរោងនឹងជួបបញ្ហាអ្វីក៏ដោយតែងតែមានអ្នកភូមិផងរបស់ជាមួយឬក៏បណ្ឌិតកវីណាមួយអាចនឹងជួយរំលែកទុក្ខឬក៏ចង្អុលបង្ហាញត្រួសត្រាយផ្លូវដើម្បីឲ្យបងប្អូនលោកអ្នកនឹងដោះស្រាយបានដោយស្រួលមិនមានបញ្ហាអ្វីធំដុំទេចំណែកការងារការប្រកបការងារលោកអ្នកមិនមានអ្វីចូលមករារាំងបិទបាំងឡើយម្ល៉េះហើយមានភាពរលូនល្អទៅមុខជានិច្ចបាទអាចនឹងតកែលើកតំណែងឬក៏អាចនឹងមានភាពរីកចម្រើនឡើងប្រាក់ខែឡើងអីចឹងទៅការងារនៅក្នុងថ្ងៃនេះណាការធ្វើចំនួនជួញដូរចំពោះអ្នកប្រកបមុខរបររកស៊ីជួញដូរពេលនេះប្រៀបដូចជាភ្លៀងធ្លាក់មួយមេបាទនៅខែក្តៅវាចាញ់និយាយណាពេលភ្លៀងធ្លាក់មួយមេនៅខែក្តៅបានន័យថានៅពេលដែលដីកំពុងតែរាំងស្ងួតភ្លៀងធ្លាក់មួយមេមកគឺសើមរុក្ខជាតិលូតលាស់ដាំដុះបានច្រើនភោគផលហូរចូលហ្នឹងហើយព្រោះតែអាចកម្ចាត់រាល់ឧបទ្រពចង្រៃទាំងពួងឲ្យវិនាសជាអហោសកម្មអស់បាទអញ្ចឹងល្អមែនតើសម្រាប់ក្នុងថ្ងៃហ្នឹងអ្នកដែលកាត់ឆ្នាំរោងហើយលោកអ្នកអាចប្រកបមុខរបរពេញដៃពេញជើងឡើងវិញបានទៀតបាទការងារដែលយើងគម្រោងថានឹងធ្វើឬក៏យើងធ្វើហើយតែមិនទាន់ហើយយើងអាចធ្វើវាឲ្យចប់ទៅក្នុងថ្ងៃហ្នឹងបញ្ហាស្នេហាសម្ព័ន្ធស្នេហាកំឡោះក្រមុំបើលោកអ្នកពុំទាន់មានគូគប់អាចមានដំណឹងលេចលឺឬមិនដូច្នោះយ៉ាងហោចណាស់ក៏មានក្រុមមនុស្សចាប់អារម្មណ៍ផងដែរអញ្ចឹងសម្រាប់អ្នកដែលមិនទាន់មានគូគឺអាចនឹងដឹងដំណឹងថាមានគេចង់ចែកចៃឬក៏យើងទៅស្ដីដណ្ដឹងគេហើយតែគេមិនទាន់ឲ្យយោបល់មកវិញក៏យើងអាចមានដំណឹងថាល្អសម្រាប់យើងឲ្យចូលទៅម្ដងទៀតអញ្ចឹងទៅអានេះសម្រាប់អ្នកដែលអត់មានគូតែបើអ្នកមានគូហ្នឹងក៏មានភាពល្អល្អើនមានអារម្មណ៍ស្រស់ស្រាយជាមួយនឹងគូស្វាមីភរិយាហ្នឹងនេះសម្រាប់អ្នកដែលកើតឆ្នាំរោងបាទជាចុងក្រោយនេះក៏សូមប្រសិទ្ធពរជ័យសិរីសួស្តីជ័យយមង្គលដល់បងប្អូនដែលកើតឆ្នាំរោងនៅថ្ងៃស្អែកនេះរាសីខ្ពស់ត្រដែតប្រកបការងារអ្វីៗឲ្យបានសម្រេចដោយសេចក្តីប្រាថ្នាកុំភ្លេច share វីដេអូនេះមួយដាក់លេខ321និងស្លៀកពាក់ពណ៌បៃតងទឹកប្រាក់និងពណ៌លឿងដើម្បីជាជោគជតារាសីនាំងើហេងបាទនាំងើហេងឲ្យកាន់តែមានអំណាចទៅជះបារមីឈ្នះអស់មេសត្រូវទាំងឡាយទាំងពួងនៅក្នុងថ្ងៃស្អែកនេះបាទសូមអរគុណសូមជម្រាបលាបាទសម្រាប់បងប្អូនដែលកើតនៅឆ្នាំម្សាញ់រាសីនៅថ្ងៃស្អែកនេះគឺមិនល្អទេបាទគឺស្រុតចុះតែម្ដងតែកុំបារម្ភអីជាមួយនឹងរាសីស្រុតចុះយើងក៏មានលេខនាំសំណាងនិងពណ៌សំណាងដើម្បីยึดយងរាសីរបស់បងប្អូនពីស្រុតចុះមកមធ្យមបានអញ្ចឹងបងប្អូនដែលកើតនៅឆ្នាំម្សាញ់សូមខមមិនលេខ854ជាលេខនាំសំណាងហើយនឹងស្លៀកសម្លៀកបំពាក់ពណ៌សបាទជាពណ៌តិចឈ្នះអស់មានសត្រូវទាំងឡាយទាំងពួងជាពណ៌កែពីគ្រោះមកលាបសំណាងវិញអញ្ចឹងសូមបងប្អូនខមមិនលេខ854ពេលព្រលឹមឡើងថ្ងៃស្អែកបងប្អូនស្លៀកសម្លៀកបំពាក់ពណ៌សមុនចេញដំណើរទៅទីឋាននានានិយាយស្ដីអ្វីជាមួយនឹងដៃគូឬក៏ចរចាកងត្រាអ្វីមួយបាទសូមរងចាំស្ដាប់ដូចតទៅបាទឆ្នាំម្សាញ់សម្រាប់លោកអ្នកដែលកាត់ឆ្នាំម្សាញ់ធាតុភ្លើងពងមនុស្សប្រុស
នៅក្នុងថ្ងៃនេះដែរការរស់នៅប្រចាំថ្ងៃសម្រាប់នៅក្នុងថ្ងៃនេះលោកអ្នកគួរតែរៀបចំការងារឲ្យហើយឬក៏ធ្វើការងារដែលសេះសល់ពីមុនមកទើបធ្វើឲ្យផលអាក្រក់ទាំងឡាយមិនចូលមកយាយីនៅក្នុងសន្តានចិត្តរបស់បងប្អូនបានចឹងយើងធ្វើឲ្យហើយទៅក្នុងថ្ងៃហ្នឹងចំណែកកិច្ចការងារវិញបើស្ត្រីលោកអ្នកគួរតែសម្រុកធ្វើការងារឲ្យពេញដៃពេញជើងផងដែរទៅពីព្រោះថាផលល្អតែចាំហុចមកវិញជានិច្ចបើទោះបីជាយ៉ាងណាសម្រាប់បរិសុទ្ធវិញចូលប្រយ័ត្នប្រយែងបញ្ហាសុខភាពបន្តិចផងពីព្រោះថាផលអាក្រក់នោះងាយកើតឡើងជាងសពមួយដងបាទសរុបសេចក្តីទៅក្នុងថ្ងៃហ្នឹងគឺចង់និយាយចាមនុស្សស្រីដែលធ្វើការងារណាដែលមិនទាន់ហើយគួរតែសម្រុកធ្វើឲ្យហើយទៅនៅក្នុងថ្ងៃហ្នឹងហើយម្យ៉ាងទៀតមនុស្សប្រុសគួរតែប្រយ័ត្នប្រយែងបញ្ហាសុខភាពផងព្រោះវាអាចនឹងមានផលវិបាកបាទអញ្ចឹងនៅក្នុងថ្ងៃហ្នឹងគួរតែប្រយ័ត្នប្រយែងយ៉ាងមែនតើចំណែកការធ្វើចំនួនជួញដូររកស៊ីវិញគឺមានការជួបផលលំបាកជាច្រើនបាទចំណូលបានតិចកម្រៃទៀតសតក៏អត់បានទៀតអញ្ចឹងការរកចំណូលនៅក្នុងថ្ងៃហ្នឹងអ្នកទាំងអស់គ្នាគួរតែប្រយ័ត្នប្រយែងមែនតើបាទស្ទើរតែមិនរួចខ្លួនឬក៏ចូលដើមទៅវិញអញ្ចឹងយើងគួរតែកុំរកស៊ីបដាក់ទុនឬក៏ធ្វើអ្វីធំដុំយើងអាចរកបានប៉ុណ្ណាយកប៉ុណ្្នឹងសិនទៅបញ្ហាស្នេហាសេចក្តីស្នេហាកំឡោះកំមុំកុំលេងមេះម៉ោះច្រើននាំកើតចំនួនវិវាទប៉ុណ្ណោះបាទតែកណាយើងនិយាយច្រើនរឿងច្រើនអញ្ចឹងគួរតែជៀសវាងការនិយាយច្រើនគួរតែអាចសង្កេតមួយគ្នាមកពេលក៏បានដើម្បីជៀសផុតពីរឿងមានផលអាក្រក់ឬក៏ចំនួនទាស់តែងគ្នាបាទសម្រាប់អ្នកដែលកាត់ឆ្នាំម្សាញ់ក្នុងថ្ងៃហ្នឹងគួរតែប្រយ័ត្នប្រយែងឲ្យមែនតើបាទជាចុងក្រោយនេះក៏សូមប្រសិទ្ធពរជ័យសិរីសួស្តីជ័យយាមង្គលដល់បងប្អូនដែលកើតឆ្នាំម្សាញ់រាសីមិនល្អនៅថ្ងៃនេះសូមឲ្យមានជោគវាសនាល្អកុំភ្លេច share វីដេអូនេះដាក់លេខ854និងមុននឹងចេញដំណើរទៅទីឋាននានានៅថ្ងៃស្អែកសូមស្លៀកសម្លៀកបំពាក់ពណ៌សដែលជាអាវដេកជះឈ្នះអស់មារសត្រូវទាំងឡាយទាំងពួងកែប្រែពីគ្រោះមកជាលាភវិញបាទសូមសេចក្តីប្រាថ្នារបស់បងប្អូននៅថ្ងៃស្អែកបានសម្រេចដូចសេចក្តីប្រាថ្នាបានសម្រាប់បងប្អូនដែលកើតនៅឆ្នាំមមីរាសីនៅថ្ងៃស្អែកនេះគឺរាសីមធ្យមបាទមិនឡើងហើយក៏មិនចុះគឺរាសីមធ្យមបន្ថែមអំពីរាសីមធ្យមនេះទៀតគឺយើងមានលេខនាំសំណាងជាលេខងៅហេងជាមួយនឹងអាយដេកជះដែលយើងពាក់ទៅតាមពណ៌ដែលបរាណាចារ្យលោកបានចងក្រងទុកមកដើម្បីលើកពីមធ្យមទៅជាល្អបាទអញ្ចឹងលេខនាំសំណាងរបស់បងប្អូនគឺលេខ369បាទលេខ369មុននឹងចេញដំណើរទៅណាទៅណីសូមបងប្អូនពាក់នៅអាវពណ៌កគីឬក៏ពណ៌ស្លាទុំបាទបងប្អូនស្គាល់ណាពណ៌កគីឬពណ៌ស្លាទុំហ្នឹងបើថាអត់ស្គាល់ពណ៌ស្លាទុំវាមិនទៅមើលផ្លែស្លាដែលទុំហ្នឹងទៅបាទអញ្ចឹងសូមបងប្អូនខមមិនលេខ369គឺជាលេខនាំសំណាងលេខហុងស៊ុយលេខបន្ថែមនៅសំណាងរបស់យើងពីមធ្យមទៅល្អបូករួមជាមួយនឹងអាយដេកជះពណ៌កគីឬក៏ពណ៌ស្លាទុំដែលយើងមុននឹងចេញដំណើរទៅទីឋាននានានិយាយកិច្ចការងារអ្វីប្រកបទៅដោយភាពជោគជ័យរលូនដែលអ្នកផងមើលមកយើងនឹងគឺមានฤទ្ធិអំណាចអស្ចារ្យក្រៃបាទនិយាយស្ដីទៅកាន់គេគឺមានសម្ដីផ្អែមល្ហែមពីរោះអ្នកផងជាដៃគូឬក៏ដៃគូសហការរស៊ីហ្នឹងគឺតែងតែធ្វើតាមបំណងរបស់យើងឬក៏យល់ស្របទៅតាមអ្វីដែលយើងចង់បានអញ្ចឹងសូមរងចាំស្ដាប់ដូចតទៅបានឆ្នាំមមីសម្រាប់លោកអ្នកដែលកើតឆ្នាំមមីធាតុភ្លើងពងទេវតាស្រីរាសីថ្ងៃនេះល្អជាមធ្យមការនៅប្រចាំថ្ងៃសម្រាប់ថ្ងៃនេះដំណើរការចាក់ចេញពីក្រៅផ្ទះលោកអ្នកបើមានរឿងរ៉ាវជាមួយអ្នកដទៃមិនគួរក៏បីយកកំហឹងទល់កំហល់ឡើយពីព្រោះបើពំនោះនាំឲ្យខាតបង់ផលប្រយោជន៍អ្វីមួយមកវិញប៉ុណ្ណោះបាទសម្រាប់អ្នកដែលកាត់ឆ្នាំមមីការធ្វើដំណើរចាក់ចេញទៅទីខាងក្រៅឬក៏នៅក្នុងគេហដ្ឋានក៏ដោយក៏មិនគួរក៏បីនឹងមានចំនួនប៉ះពាល់ជាមួយនឹងអ្នកជិតខាងឬអ្នកដទៃឡើយព្រោះថាថ្ងៃហ្នឹងរាសីយើងមធ្យមតែវាមិនល្អទេបើសិនណាជាយើងមានបញ្ហាប៉ះពាល់ដល់អ្នកដទៃអាចនឹងខាតប្រយោជន៍របស់យើងអញ្ចឹងយើងគួរតែជៀសវាងល្អជាងចំពោះកិច្ចការងារនៅថ្ងៃនេះដែរទោះលោកអ្នកធ្វើអ្វីមួយមិនក៏បីមានការលុបដុននោះទេបើពុំដូច្នោះប្រកាសជាជួបផលលំបាកអ្វីមួយយ៉ាងជាក់លាក់ពំខានអញ្ចឹងយើងកុំលុបដុនខ្លាំងពេកធ្វើអ្វីមួយទៅតាមលំអានធម្មតាទៅតាមមានតាមបានដូចយើងធ្វើរាល់ថ្ងៃអញ្ចឹងណាតែក៏មានភាពលុបដុនឬក៏កេងប្រវ័ញ្ចរបស់អ្នកដទៃការធ្វើចំនួនជួញដូរចំពោះអ្នកប្រកបរបររកស៊ីជួញដូរមានការទិញចូលលក់ចេញ
គ្រាន់បើបន្តិចវិញហើយទៀតសោតក៏តែងតែការងារដែលយើងបានធ្វើក្នុងថ្ងៃនេះបានហុចផលកម្រៃជាជាងរាល់ដងបញ្ហាស្នេហាគូស្នេហ៍កំឡោះក្រមុំចូលប្រយ័ត្នកើតមានការរង្គោះរង្គើព្រោះតែអ្នកទី3ចូលមកលោកឡំបាទចឹងយើងប្រយ័ត្នបន្តិចមកគេយកបាត់ណារឿងប្រពន្ធរឿងស្រីស្នេហ៍របស់យើងហ្នឹងយើងប្រយ័ត្នប្រយែងទៅការពារឬក៏មើលថែតិចទៅណាចំពោះអ្នកដែលកើតឆ្នាំមីបាទជាចុងក្រោយនេះក៏សូមប្រសិទ្ធពរជ័យសិរីសួស្តីជ័យយាមង្គលដល់បងប្អូនប្រុសស្រីដែលកើតនៅឆ្នាំមីថ្ងៃស្អែករាសីមធ្យមនេះសូមកុំភ្លេច share នៅវីដេអូនេះមួយដាក់លេខ369ហើយមុននឹងចេញដំណើរទៅទីឋាននានានៅព្រឹកថ្ងៃស្អែកនេះសូមស្លៀកពាក់នៅពណ៌កូគីឬក៏ពណ៌ស្លាទុំដើម្បីជាអាយតេជះលើករាសីរបស់យើងពីមធ្យមទៅជាល្អដើម្បីឲ្យអ្នកផងឬក៏ភាគីដៃគូនឹងមើលមកយើងមេរទ្ធីអំណាចខ្លាំងក្រៃបាទហើយនិយាយស្ដីទៅកាន់អ្នកណាអ្នកនោះគោរពធ្វើតាមគឺយល់ស្របនៅលើនៅអ្វីដែលយើងចង់បានបាទសូមធ្វើតាមអ្វីដែលខ្ញុំបានប្រាប់នេះកុំភ្លេច share វីដេអូនេះដាក់លេខ369លោកអ្នកនឹងបានសម្រេចដោយសេចក្តីប្រាថ្នាបានបាទសម្រាប់បងប្អូនដែលកើតនៅឆ្នាំមេរាសីនៅថ្ងៃស្អែកនេះគឺមិនឡើងហើយក៏មិនចុះដែរបាទគឺរាសីមធ្យមបាទបន្ថែមពីរាសីមធ្យមនេះដែរគឺមានលេខសំណាងសម្រាប់ញាតិយោងបងប្អូនឲ្យពីមធ្យមទៅជាល្អនោះគឺលេខ1 3ដងបាទ111អញ្ចឹងសូមបងប្អូនដែលកើតនៅឆ្នាំមេសូមខមមិនលេខ111នេះហើយនឹងពេលព្រឹកឡើងសូមពាក់អាវនៅពណ៌ទឹកក្រូចបាទមុននឹងចេញដំណើរទៅទីឋាននានាឬក៏និយាយកិច្ចការងារអ្វីមួយទិញដូរលក់ចេញឬក៏កុងត្រាក្រុមហ៊ុនឬក៏ដាក់ពាក្យប្រឡងមន្ត្រីរាជការអីហ្នឹងយ៉ាងណាសូមពាក់អាវពណ៌ទឹកក្រូចដើម្បីជាពណ៌ងៅហេងពណ៌អាវតេជះឈ្នះអស់មាសត្រូវទាំងឡាយទាំងពួងធ្វើឲ្យអ្នកដែលជាដៃគូរបស់យើងឬក៏សមាជិកនៅក្នុងទីនោះមើលមកយើងមកមានឫទ្ធិអំណាចមានពន្លឺនិយាយស្ដីទៅកាន់អ្នកដទៃគឺគេយល់ស្របយល់ព្រមនឹងធ្វើតាមអ្វីដែលយើងបានសន្នំពរគេនោះបាទអញ្ចឹងសូមកុំភ្លេច comment លេខ111ហើយនឹង share វីដេអូនេះទៅដាក់លេខ111នេះចេញទៅបាទសូមសម្ដាប់ដូចតទៅឆ្នាំមមេសម្រាប់លោកអ្នកដែលកាត់ឆ្នាំមមេធាតុមាសពងទេវតាសីរាសីថ្ងៃនេះល្អមធ្យមការរស់នៅប្រចាំថ្ងៃនៅក្នុងពេលនេះលោកអ្នកកើតឆ្នាំមមេដែលចូលខែនេះដួងចិត្តរាសីរបស់លោកអ្នកនៅល្អប្រសើរហើយទោះបីជាធ្វើអ្វីតែងតែជឿនលឿនទៅមុខសន្សឹមជានិច្ចបាទចំណែកការងារប្រចាំថ្ងៃនៅក្នុងថ្ងៃនេះដែរចំពោះដំណើរជីវិតរបស់លោកអ្នកងាយជួបបញ្ហាត្រូវគេវាយប្រហារដូច្នេះក៏បីប្រយ័ត្នប្រយែងការងារដោយមិនត្រូវធ្វើឲ្យមានកំហុសច្រើនឡើយបាទប្រយ័ត្នតិចទៅការធ្វើចំនួនជួញដូរសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរវិញជួបការលំបាកក្នុងការរកផលកម្រៃណាស់ឯការជួញដូរទីជិតឆ្ងាយទៀតសោតកើតមានភាពរកម្មរកុសច្រើនបញ្ហាស្នេហាប្រុសស្រីគឺតែងតែកើតមានជារឿងរកម្មរកុសចិត្តនិងពិសេសចង់ចាញ់ឈ្នះគ្នាបាទអញ្ចឹងយើងត្រូវចេះយល់ចិត្តគ្នាតិចទៅសម្រាប់ឆ្នាំមេថ្ងៃនេះគួរតែមានការប្រយ័ត្នប្រយែងឲ្យមែនតើបាទជាចុងក្រោយនេះក៏សូមប្រសិទ្ធពរជ័យសិរីសួស្តីជ័យយាមង្គលដល់បងប្អូនដែលកើតនៅឆ្នាំមមេនេះសូមឲ្យប្រកបទៅនឹងសេចក្តីសុខសេចក្តីចម្រើនប្រាថ្នាអ្វីបានសម្រេចដោយសេចក្តីប្រាថ្នាកុំភ្លេច share នៅវីដេអូនេះដាក់លេខ111ហើយមុននឹងចេញដំណើរទៅទីឋាននានាស្លៀកពាក់សម្លៀកបំពាក់ពណ៌ទឹកក្រូចបាទមុននឹងនិយាយស្ដីឬក៏ចុះកុងត្រាទិញដូរលក់ចេញនឹងយ៉ាងណាសូមពាក់អាវពណ៌ទឹកក្រូចសូមឲ្យប្រកបនៅសេចក្តីសុខសេចក្តីចម្រើនប្រាថ្នាអ្វីបានសម្រេចដោយសេចក្តីប្រាថ្នាបាទសម្រាប់បងប្អូនដែលកើតនៅឆ្នាំវោកបាទរាសីនៅថ្ងៃស្អែកនេះគឺខ្ពស់ត្រដែតតែម្ដងបាទប្រាថ្នាអ្វីបានសម្រេចដោយសេចក្តីប្រាថ្នាបន្ថែមពីលើរាសីនេះទៀតដែរគឺយើងមានលេខសំណាងដើម្បីជួយជ្រោមជ្រែងឲ្យបងប្អូនបានសម្រេចកាន់តែល្អប្រសើរជាងនោះទៀតនោះគឺលេខសំណាង284អញ្ចឹងសូមបងប្អូនកុំភ្លេច comment លេខ284ហើយ share វីដេអូនេះចេញទៅដាក់លេខ284ដើម្បីជាលេខ
ចហុងស៊ុយលេខនាំសំណាងធ្វើឲ្យបងប្អូនប្រកបការងារអ្វីៗបានសម្រេចបន្ថែមពីលើជោគជតារាសីរបស់យើងទៀតបាទរួមផ្សំជាមួយនឹងពណ៌សំណាងគឺពណ៌ផ្ទៃមេឃបាទហៅថាអាវតេជះឈ្នះអស់មេសត្រូវទាំងឡាយទាំងពួងនៅពេលដែលថ្ងៃស្អែកនេះបងប្អូនចរចេញយាត្រាធ្វើដំណើរទៅទីឋានណាសូមឲ្យបងប្អូនប្រកបទៅនឹងសេចក្តីសុខសេចក្តីចម្រើនគ្រប់ពេលវេលាប្រាថ្នាអ្វីៗបានសម្រេចដូចសេចក្តីប្រាថ្នាបើសិនណាជាបងប្អូនធ្វើតាមអ្វីដែលខ្ញុំប្រាប់នេះគឺបងប្អូនទទួលបាននូវលាភសំណាងយុស័កបុណ្យស័កឬក៏និយាយស្ដីទៅកាន់អ្នកដទៃតែងតែធ្វើឲ្យបងប្អូនប្រកបទៅដោយជ័យជំនះគ្រប់ពេលវេលាទាំងអស់បានសូមស្ដាប់ដូចតទៅឆ្នាំវោកសម្រាប់បងប្អូនដែលកាត់ឆ្នាំវោកធាតុដែកពងយៈប្រុសរិស័យថ្ងៃនេះឡើងខ្ពស់ត្រដាច់តែម្ដងលោកអ្នកឈានចូលមកដល់ថ្ងៃនេះនឹងបានរួចផុតពីសេចក្តីសៅហ្មងទាំងឡាយដែលធ្លាប់កើតមានពីពេលមុនមកខណៈពេលនេះដែរលាភសំណាងរបស់លោកអ្នកនឹងកើតមានឡើងវិញដែលធ្វើឲ្យលោកអ្នករីករាយបើជាអ្នកប្រកបមុខរបររកស៊ីវិញរកស៊ីផលចំណេញដែលទទួលបានអាចនឹងសន្សំទុកដាក់បានច្រើនចំណែកបញ្ហាស្នេហាតែងមានចំណងមេត្រីភាពគ្នាយ៉ាងល្អិតល្អន់សិតរមុតតែម្ដងបាទអញ្ចឹងឆ្នាំពោធថ្ងៃនេះគឺល្អមែនតើបាទលៀបជ័យហូរចូលគ្រប់ទិន្ទវិរិត្រីមកសម្រាប់ថ្ងៃនេះអញ្ចឹងបងប្អូនដែលកាត់ឆ្នាំវោកក្នុងថ្ងៃនេះគួរតែស្រស់ស្រួលឬក៏បញ្ញាបញ្ញាធ្វើការងារទាំងពួងដែលយើងថាប្រុងនឹងធ្វើនោះឲ្យហើយនៅថ្ងៃនេះតែម្ដងតែនេះសម្រាប់អ្នកដែលកាត់ឆ្នាំវោកបាទជាចុងក្រោយនេះសូមសិទ្ធិពរជ័យស្រីសុស្ដីជ័យជំនះគោដល់បងប្អូនប្រុសស្រីទាំងអស់ដែលកើតនៅឆ្នាំវោករាសីខ្ពស់នៅក្នុងវេលាឱកាសថ្ងៃស្អែកនេះសូមប្រកបការងារអ្វីៗបានសម្រេចដោយសេចក្តីប្រាថ្នាកុំភ្លេច share វីដេអូនេះចេញទៅដាក់លេខ284សូមឲ្យសំណាងល្អគ្រប់ទិន្ទវិរិត្រីបានបាទសម្រាប់បងប្អូនដែលកើតនៅឆ្នាំរការាសីនៅថ្ងៃស្អែកនេះមិនល្អទេសម្រាប់បងប្អូនគឺស្រត់ចុះយ៉ាងខ្លាំងតែម្ដងតែកុំបារម្ភអីជាមួយនឹងរាសីស្រត់ចុះគឺយើងបានធ្វើនៅលេខសំណាងបាទយើងមានលេខសំណាងដើម្បីយឹតយងនៅរាសីរបស់យើងឲ្យល្អប្រសើរឡើងមកវិញជាមួយនឹងពណ៌នៃអាយទៅចាស់ឈ្នះអស់មេស្ត្រីទាំងឡាយទាំងពួងបានលេខសំណាងរបស់បងប្អូននៅថ្ងៃស្អែកនេះគឺលេខ671បានសម្រាប់បងប្អូនដែលកើតឆ្នាំរការាសីមិនល្អនៅថ្ងៃស្អែកនេះសូម comment លេខ671ហើយសូម share វីដេអូនេះដាក់លេខ671រួមជាមួយនឹងពណ៌សំណាងដែលបងប្អូនប្រកឡើងមុននឹងចេញដំណើរទៅទីឋាននានានិយាយស្ដីការងារមន្ត្រីរាជការទិញចូលលក់ចេញឬក៏ប្រឡងមន្ត្រីរាជការកាឡាបញ្ជីអីហ្នឹងយ៉ាងណាសូមពាក់អាវពណ៌ប្រផេះបាទជាអាវតេជះឈ្នះអស់មេសត្រូវទាំងឡាយទាំងពួងដើម្បីកែប្រែវាសនារបស់បងប្អូនពីគ្រោះមកជាលាភវិញអញ្ចឹងបងប្អូនកុំភ្លេច comment លេខ671ជាលេខសំណាងហើយនឹង share វីដេអូនេះចេញទៅដាក់លេខ671បន្ទាប់មកបងប្អូនព្រឹកឡើងមុននឹងចេញដំណើរទៅទីឋាននានានិយាយស្ដីកិច្ចការងារមន្ត្រីរាជការនឹងយ៉ាងណាសូមកុំភ្លេចពាក់អាវពណ៌ប្រផេះមុននឹងចេញដំណើរទៅសូមរងចាំស្ដាប់ដូចតទៅបាទឆ្នាំរកាសម្រាប់បងប្អូនដែលកើតឆ្នាំរកាធាតុដែកពងយៈប្រុសនៅក្នុងថ្ងៃនេះរាសីស្រត់ចុះយ៉ាងតដាច់តែម្ដងបាទមិនសូវល្អទេដែលកើតឆ្នាំរកានៅថ្ងៃនេះដំណើរជីវិតប្រចាំថ្ងៃនៅក្នុងថ្ងៃនេះដែរដំណើរជីវិតរបស់លោកអ្នកមិនល្អទេម្ល៉េះហើយបើចង់ធ្វើអ្វីមួយសំខាន់បើពន្យាពេលបានក៏ល្អប្រសើរដែរបាទមិនថាទៅទីណាកុងត្រាឬក៏ទៅធ្វើអីទេឬក៏យើងចេញដំណើរទៅណាក៏ដោយបើសិនថ្ងៃហ្នឹងមិនអាចទៅបានយើងកុំទៅព្រោះវារិស័យមិនល្អទៅក៏អត់បានផលដែរអាចនឹងមានបញ្ហាដល់ខ្លួនទៀតព្រមទាំងអ្នករួមដំណើរជាមួយបាទអញ្ចឹងយើងក៏បានតន្ត្រីក្នុងថ្ងៃហ្នឹងណាចំណែកកិច្ចការងារដែលឡាយនៅក្នុងថ្ងៃនេះវិញការប្រកបការងារតែមានបញ្ហារាំងស្ទះហើយពិសេសអាចមានទំនាស់ពាក្យសម្ដីជាមួយនឹងមនុស្សក្បែរខ្លួនបន្តិចបន្តួចផងការងាររាំងស្ទះធ្វើអីក៏មិនបានទៅដល់កន្លែងធ្វើការស្មុគស្មាញពេលខ្លះអាចនឹងចាស់កំហឹងទៅដល់លឿនអ្នកចិត្តខ្លួនទៀតអញ្ចឹងវាជាបញ្ហាមួយដែលធ្វើឲ្យលោកអ្នកមានផលប៉ះពាល់សតិអារម្មណ៍យ៉ាងច្រើនអញ្ចឹងបើសិនជាអាចយើងគួរតែកុំប្រើពាក្យសម្ដីឬក៏មិនចេញទៅធ្វើការទេថ្ងៃហ្នឹងយើងនៅផ្ទះតែម្ដងទៅជុំកូនប្រពន្ធឬបងប្អូននិយាយគ្នាលេងទៅបើយើងទៅមានតែការថ្នាំងថ្នាក់ឬក៏អន់ចិត្តឬក៏មានបញ្ហាដល់អ្នកដទៃទៀត
ការធ្វើចំនួនជួញដូរនៅប្រកបរបររកស៊ីជួញដូរការរកផលកម្រៃមិនត្រូវលោភលន់ឡើយបើពុំនោះទេប្រយ័ត្នបាត់ដៃទៅទេត្រឡប់មកផ្ទះវិញបាទយើងរលមមទៅក្នុងថ្ងៃហ្នឹងបើសិនណាជាលោភលន់ពេកអាចនឹងខាតបង់ពេលខ្លះបាត់ទាំងដើមបាត់ទាំងចុងត្រឡប់មកផ្ទះវិញត្រូវមកដាក់ផ្ទះទៀតអត់មានលុយចូលផ្ទះអញ្ចឹងយើងត្រូវធ្វើអ្វីមួយគិតគូរពិចារណាឲ្យបានច្បាស់លាស់ថ្ងៃហ្នឹងបើសិនជាអាចកុំធ្វើអីអាសោះបដ ாய் ថ្ងៃហ្នឹងបាទចាយតិចតួចបានចំណែកបញ្ហាស្នេហាវិញសម្ព័ន្ធភាពស្នេហាកំឡោះក្រមុំមានការបង្កការថ្នាក់ថ្នាក់និងភាពនឿយណាយផ្លូវចិត្តច្រើនបាទនៅពេលដែលម្នាក់មានភាពគេហៅថាបង្ងើយកតាយឬក៏អស់សង្ឃឹមឬក៏ធុញថប់នៅក្នុងអារម្មណ៍มันមានសម្ព័ន្ធភាពស្នេហាជាមួយគ្នាឬក៏ភាពស្និទ្ធស្នាលជាមួយគ្នាទេអញ្ចឹងវាអាចមានការសោះអង្គើយដាក់គ្នាបន្តិចបន្តួចដែរតែក៏មិនជាបញ្ហាអ្វីទេនៅថ្ងៃស្អែកអ្នកទាំងលោកអ្នកនឹងបានភាពរីករាយសប្បាយវិញហើយបាទឲ្យតែមានថ្ងៃស្អែកនៅរះយើងត្រូវតែមានសង្ឃឹមអញ្ចឹងសម្រាប់អ្នកដែលកើតឆ្នាំរកានៅថ្ងៃនេះគួរតែប្រយ័ត្នប្រយែងយ៉ាងមែនទែនបាទបាទជាចុងក្រោយនេះខ្ញុំបាទសូមប្រសិទ្ធពរជ័យសិរីសួស្តីជ័យជាមង្គលលើកទឹកចិត្តបងប្អូនដែលកើតឆ្នាំរកានៅថ្ងៃស្អែកនេះប្រកបការងារអ្វីបានសម្រេចដោយសេចក្តីប្រាថ្នាកុំភ្លេច share វីដេអូនេះចេញទៅដាក់លេខ671ជាលេខនាំសំណាងកាយប្រែជោគវាសនារបស់បងប្អូនពីគ្រោះមកលៀបហើយនឹងព្រឹកឡើងមុននឹងចេញដំណើរទៅទីឋាននានានិយាយស្ដីការងារមន្ត្រីរាជការទិញចូលលក់ចេញកុងត្រាដីធ្លីអីហ្នឹងយ៉ាងណាសូមកុំភ្លេចពាក់អាវពណ៌ប្រផេះបាទមុននឹងហាស្ដីនិយាយទៅកាន់អ្នកភូមិផងរបងជាមួយឬក៏ភាគីម្ខាងទៀតគេមើលមកយើងមកមានទឹកពៀស្លូតបូតស្រឡាញ់រាប់អានគួរឲ្យអាណិតគេនឹងធ្វើតាមអ្វីដែលយើងបានសំណុំពរឬក៏ប្រាប់ទៅគេហើយអញ្ចឹងសូមសេចក្តីប្រាថ្នារបស់បងប្អូននៅថ្ងៃស្អែកនេះប្រកបទៅដោយជោគជ័យសិរីសួស្តីជ័យមង្គលប្រាថ្នាអ្វីបានសម្រេចដោយសេចក្តីប្រាថ្នាបាទសម្រាប់បងប្អូនដែលកើតនៅឆ្នាំចនៅថ្ងៃស្អែកនេះគឺរាសីខ្ពស់ត្រដែតតែម្ដងបាទប្រកបការងារអ្វីតែងតែបានសម្រេចដោយសេចក្តីប្រាថ្នាបន្ថែមពីលើរាសីខ្ពស់នេះទៀតគឺយើងមានលេខនាំសំណាងដល់បងប្អូនកុំភ្លេច comment លេខ338ហើយ share វីដេអូនេះចេញទៅដាក់លេខ338ជាមួយនឹងពណ៌នាំសំណាងជាពណ៌អាយតេជះឈ្នះអស់មេសត្រូវទាំងឡាយទាំងពួងដែលបងប្អូនមុននឹងចេញដំណើរទៅទីឋាននានានិយាយស្ដីធ្វើការងារមន្ត្រីរាជការទិញចូលលក់ចេញកុងត្រាកាឡាបញ្ជីប្រឡងចូលយ៉ាងណាសូមកុំភ្លេចពាក់អាវពណ៌មាសឬក៏ពណ៌ស្វាយនៅថ្ងៃស្អែកនេះបាទអញ្ចឹងសូមបងប្អូនធ្វើតាមអ្វីដែលខ្ញុំបានប្រាប់ហើយសូមរងចាំទស្សនាជាបន្តទៅឆ្នាំចសម្រាប់បងប្អូនដែលកើតឆ្នាំចធាតុដីពងយៈស្រីថ្ងៃនេះរាសីខ្ពស់ត្រដែតតែម្ដងការរស់នៅថ្ងៃនេះបើលោកអ្នកចង់ចរចាអ្វីមួយតែងតែអាចទម្លុះទម្លាយនិងសម្រេចដោយក្តីបំណងបងប្រាថ្នាបានជានិច្ចចំណែកការងារដោយសារដួងចិត្តរាសីរបស់លោកអ្នកខ្ពស់ម្ល៉េះហើយផ្ដល់ផលល្អសម្រាប់លោកអ្នកសម្រាប់ការងារបានហើយពីព្រោះថាផលល្អតែងតែឆ្លើយតបមកវិញយ៉ាងកក់ក្ដៅចំណែកការធ្វើចំនួនជួញដូរបើអ្នកប្រកបរបររកស៊ីជួញដូរនៅថ្ងៃនេះមិនថាការជួញទីចិត្តទីឆ្ងាយសេចក្តីសុខដុមរមនាអាចប្រមូលភោគផលចូលផ្ទះវិញគួរជាទីគប់បំណងបញ្ហាស្នេហាកំឡោះក្រមុំមិនត្រូវឆ្លក់វង្វេងទៅលើរឿងកាមគុណប្រជ្រុលខ្លួនពេកទេអាចនាំទុក្ខដល់ខ្លួននៅថ្ងៃមុខបានបាទយើងកុំឲ្យលងខ្លួនទៅជ្រុលពេកយើងល្មមទៅបានហើយចំពោះស្នេហាបើថាស្រឡាញ់គ្នាខ្លាំងយកឲ្យម៉ែឪចូលស្ដីដណ្ដឹងតែម្ដងទៅបាទនេះសម្រាប់អ្នកកើតឆ្នាំចជាចុងក្រោយខ្ញុំបាទសូមសិទ្ធិពរជ័យសិរីសួស្តីជ័យមង្គលដល់បងប្អូនដែលកើតនៅឆ្នាំចរាសីខ្ពស់នៅថ្ងៃស្អែកនេះសូមកុំភ្លេច share វីដេអូនេះចេញទៅដាក់លេខ338ហើយមុននឹងចេញដំណើរទៅទីឋាននានានៅថ្ងៃស្អែកនេះសូមកុំភ្លេចពាក់អាវពណ៌មាសឬពណ៌ស្វាយដែលជាអាចទៅចាស់ឈ្នះអស់មាសត្រូវទាំងឡាយទាំងពួងធ្វើឲ្យលោកអ្នកនិយាយស្ដីទៅកាន់ទីឋាននានាធ្វើឲ្យគេចូលចិត្តអាណិតស្រឡាញ់ហើយយល់ព្រមតាមអ្វីដែលយើងបាននិយាយឬក៏បានសំណុំពរដោយសេចក្តីប្រាថ្នាបាទសូមឲ្យបងប្អូនប្រាថ្នាអ្វីបានសម្រេចដោយសេចក្តីប្រាថ្នាមានលៀបមានយុះសិរីសួស្តីជ័យមង្គលពេញមួយថ្ងៃតែម្ដងបាទ
បាទសម្រាប់បងប្អូនដែលកើតនៅឆ្នាំកុរនៅថ្ងៃស្អែកនេះគឺរាសីមិនល្អទេបាទគឺស្រុតចុះតែម្ដងតែកុំបារម្ភអីជាមួយនឹងរាសីស្រុតចុះនេះគឺយើងមានលេខសំណាងដើម្បីយករាសីហ្នឹងកែប្រែពីគ្រោះទៅជាលាបវិញជាមួយនឹងពណ៌សំណាងដែលបារាណាចារ្យបានចងក្រងទុកមកសម្រាប់ឲ្យបងប្អូនប្រព្រឹត្តធ្វើនៅកិច្ចការព្រមព្រៀងជាមួយនឹងការខមមិនលេខ168ហើយនឹង share វីដេអូនេះចេញទៅដាក់លេខ168លុះព្រឹកឡើងមុននឹងបងប្អូនចេញដំណើរយាត្រាទៅទីឋាននានានិយាយកិច្ចការងារអ្វីផ្សេងៗទាក់ទងជាមួយនឹងការលក់ចេញទិញចូលកុងត្រាឬក៏ប្រឡងចូលក្របខ័ណ្ឌមន្ត្រីរាជការអ្វីមួយនោះសូមកុំភ្លេចពាក់អាវពណ៌ស្វាយដែលជាអាវនាំហុងស៊ុយបាទជាអាវនាំហុងស៊ុយកែប្រែពីគ្រោះទៅជាលាបវិញបាទអញ្ចឹងសូមបងប្អូនរងចាំស្ដាប់ដូចតទៅឆ្នាំកុរបាទសម្រាប់លោកអ្នកដែលកាត់ឆ្នាំកុរនៅក្នុងថ្ងៃនេះឆ្នាំកុរធាតុទឹកពងមនុស្សស្រីថ្ងៃនេះដែររាសីស្រុតចុះយ៉ាងខ្លាំងតែម្ដងបាទមិនសូវច្រឡំទេការរស់នៅប្រចាំថ្ងៃនៅក្នុងថ្ងៃនេះលោកអ្នកអាចនឹងជួបរឿងខ្វល់ខ្វាយជាច្រើននិងប៉ះទង្គិចផ្លូវចិត្តបន្តិចបន្តួចក្រៅពីនេះសម្រាប់មនុស្សប្រុសនៅថ្ងៃនេះដែរហាមប៉ះពាល់ទៅលើបញ្ហាសុខភាពនិងបញ្ហាឧបទ្ទហេតុណាមួយបាទតកតងជាមួយនឹងការរស់នៅប្រចាំថ្ងៃនៅក្នុងថ្ងៃនេះចំពោះមនុស្សប្រុសវិញត្រូវប្រយ័ត្នប្រយែងយ៉ាងមែនទែនទៅលើបញ្ហាសុខភាពហើយនិងបញ្ហាផ្សេងៗបើកើតមានឡើងយើងគួរតែប្រុងប្រយ័ត្នទៅយល់ល្អគួរនៅផ្ទះសម្រាប់មួយថ្ងៃទៅថ្ងៃនេះរាសីមិនល្អទេបើសិនជាអាចនៅបានអញ្ចឹងណាតែបើនៅបានយើងចង់ចេញក្រៅក៏គួរតែប្រយ័ត្នប្រយែងយ៉ាងមែនទែនចំពោះកិច្ចការងារប្រចាំថ្ងៃនៅក្នុងពេលនេះដែរចំពោះបុគ្គលិកកម្មករដែលបម្រើការងារនៅតាមបណ្ដាក្រសួងមន្ទីរក្រុមហ៊ុនឬរោងចក្រនានាមិនត្រូវបង្កចំនួនប្រកែកជាមួយចៅហ្វាយនាយឬថៅកែឡើយពំនោះអាចនឹងបាត់បង់តួនាទីនិងកន្លែងធ្វើការចាក់ជាពំខានបាទយើងជាកូនចៅគេយើងគួរអនុគេបន្តិចទៅហើយខំប្រឹងធ្វើការងារនៅអ្វីដែលមេដាក់ឲ្យហើយព្យាយាមកែលម្អនៅកំហុសរបស់ខ្លួនឲ្យបានច្រើនហើយស្ដាប់អ្នកដទៃបាទស្ដាប់អ្នកជំនាញខ្លួនឲ្យបានច្រើនទៅជាការល្អការធ្វើចំនួនជួញដូរចំពោះអ្នកប្រកបរបររកស៊ីជួញដូរនៅថ្ងៃនេះវិញការរកចំណូលទោះបីមានភាពរលូនល្អទៅមុខក្តីតែយ៉ាងណាក៏កើតមានភាពរកម្មរកុសមិនតិចដែរហើយពិសេសលោកអ្នកឲ្យប្រយ័ត្នចំណូលតូចតាចបោលហួសព្រោះរវល់តែស្រវាចាប់អាធំយើងគុំរំពឹងធំខ្លាំងពេកតិចតួចអីចេះតែសន្សំទៅហ្នឹងហើយព្រោះវាជាដើមហេតុធ្វើឲ្យយើងបានរបស់ធំបើយើងមិនសំពីអាធំនឹងទេមិនសំពីអាតូចនឹងទេអាធំក៏អត់បានដែរអញ្ចឹងយើងគួរតែព្យាយាមដើម្បីប្រមូលអាតូចនឹងឲ្យបានច្រើនទើបបានអាធំមកវិញចំពោះបញ្ហាស្នេហាកំឡោះក្រមុំมันមានការលូតលាស់ទៅមុខទេគឺមានតែការថយក្រោយជាងបើយើងដឹងហើយយើងគួរតែបង្កើននូវភាពស្និទ្ធស្នាលឬក៏យកចិត្តគ្នាទៅវិញទៅមកបន្តិចទៅទើបជាការល្អនេះសម្រាប់អ្នកដែលកាត់ឆ្នាំវោកបាទជាចុងក្រោយនេះខ្ញុំបាទសូមសិទ្ធិពរជ័យសិរីសួស្តីជ័យមង្គលដល់បងប្អូនប្រុសស្រីដែលកើតឆ្នាំកុរមានរាសីមិនល្អនៅក្នុងថ្ងៃស្អែកនេះសូមកុំភ្លេច comment 168ហើយ share វីដេអូនេះចេញទៅដាក់លេខ168ហើយមុននឹងចេញដំណើរទៅទីឋាននានាសូមកុំភ្លេចពាក់អាវពណ៌ស្វាយដែលជាអាវពណ៌ដែលជះឈ្នះអស់មាសត្រូវទាំងឡាយទាំងពួងធ្វើឲ្យអ្នកផងអាណិតស្រឡាញ់ចូលចិត្តជាមួយនឹងដៃគូឬក៏ភាគីម្ខាងទៀតគេយល់ស្របជាមួយនឹងអ្វីដែលយើងបានស្នើសុំឬក៏កុងត្រាជាមួយគេបានអញ្ចឹងសូមឲ្យបងប្អូនជួបតែនឹងសេចក្តីសុខសេចក្តីចម្រើនប្រាថ្នាអ្វីៗបានសម្រេចដោយសេចក្តីប្រាថ្នាបាទអរគុណច្រើនសម្រាប់ការតាមដានទស្សនានៅវីដេអូនេះបាទសម្រាប់ឆ្នាំទាំង12ដែលខ្ញុំបានរៀបរាប់នៅខាងលើនេះគឺជាក្បួនបុរាណដែលគាត់បានចារទុកមកសម្រាប់ឲ្យកូនចៅជំនាន់ក្រោយអនុវត្តនិងធ្វើតាមអញ្ចឹងបើសិនណាជាបងប្អូនពុកម៉ែបងប្អូនទាំងអស់ដែលបានស្ដាប់ហើយមានឆ្នាំនៅក្នុងនោះដែរអញ្ចឹងគួរតែមានការប្រុងប្រយ័ត្នកុំឲ្យមានការខាតបង់ឬក៏រងទុក្ខវេទនាអញ្ចឹងយើងត្រូវប្រយ័ត្នទៅដើម្បីឲ្យមានជោគជតារាសីថ្ងៃល្អសម្រាប់ខ្លួនយើងផងដែរអញ្ចឹងសម្រាប់ក្នុងវេលាឱកាសពេលដែរខ្ញុំសូមជូនពរសិរីសួស្តីជ័យមង្គលចូលមានគ្រប់ក្រុមគ្រួសារលៀបហូរចូលលៀបជោគជ័យសិរីសួស្តីកែឈ្មោះល្បាញ់ល្បីចូលដល់គ្រប់ក្រុមគ្រួសារទាំងអស់គ្នាសូមជម្រាបលា